màu cái đấy đặt lửa đặt lên mà cặp rồi màu rồi bật dần
សិនបើយើងមិនស្រស់វាទុកមកទៀតវាបានជាខ្មៅយើងស្រស់ចឹងស្រស់ឲ្យវាហូរវាចឹងទៅកលី